្វីបរដ្ឋសភាជាតិបានបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តដល់សមាជិកទាំង9រូបនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅកម្ពុជាដោយគ្មានភាពរាំងស្ទះកាលពីព្រឹកថ្ងៃព្រហស្បតិ៍នេះក៏ដោយក៏ប៉ុន្តែក្រុមអ្នកវិភាគនិងមន្ត្រីអង្គការសង្គមស៊ីវិលមិនទាន់មានទំនុកចិត្តទាំងស្រុងចំពោះស្ថាប័ននេះនៅឡើយនោះទេប្រធានគោជោបថ្មីបានទៅលោកសឹកប៊ុនហុកសមាជិករដ្ឋសភាមកពីគណៈបកប្រជាជនកម្ពុជានិងលោកគួយប៊ុនរឿនជាក្រុមចរចាសម្រាប់គណនាយទម្រង់ការបោះឆ្នោតនៅកម្ពុជារបស់គណៈបកសង្គ្រោះជាតិជាអនុប្រធានហើយសមាជិកផ្សេងទៀតរួមមានលោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនិងជាសកម្មជនការពារសិទ្ធិកម្មករដ៏ល្បីល្បាញមួយរូបលោកហ៊ីងធីរិតអតីតចៅក្រមសាលាដំបងរាជធានីភ្នំពេញនិងលោកហងពុទ្ធាដែលជានាយកប្រតិបត្តិនៃអង្គការ Netflix ជាដើមសមាជិកសភា113រូបក្នុងសមាជិក118រូបដែលមានវត្តមាននៅក្នុងសម័យប្រជុំពេញអង្គរបស់រដ្ឋសភាកាលពីថ្ងៃព្រហស្បតិ៍នេះបានបោះឆ្នោតគាំទ្រនិងជ្រើសរើសសមាជិកគោជោបថ្មីដែលបានត្រៀមទុកនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអនុប្រធានគណៈបកប្រជាជនកម្ពុជានិងលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានដាស់តឿនឲ្យស្ថាប័នបោះឆ្នោតថ្មីនេះបំពេញការងារខ្លួនដោយឯករាជ្យយើងអស់ភារកិច្ចជាប់ភារកិច្ចហើយអ្នកទាំងអស់នោះត្រូវលាលែងជាចេញពីគណៈបកខ្ញុំមិនចាត់ទុកថាអ្នកទាំងអស់នោះជាសមាជិកសមាជិកគណៈបកប្រជាជនតរិយទេដូច្នេះសូមមកពេញតួនាទីភារកិច្ចតាមអ្វីដែលច្បាប់បានចែងខ្ញុំសង្កេតថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតនឹងបំពេញតួនាទីប្រកបដោយការទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រនិងប្រជាជាតិកម្ពុជាខ្ញុំសូមគាំទ្រពេញចំហឹងចំពោះរាល់ពាក្យពេចន៍ទាំងឡាយរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានមានប្រសាសន៍អំបាញ់មិញហើយពាក្យពេចន៍របស់សម្ដេចទាំងអស់ត្រូវតែកត់ត្រាជាប្រវត្តិសាស្ត្រត្រូវតែយើងចងចាំទាំងអស់គ្នាមិនថាគណៈបកណាគណៈបកណាចងចាំហើយយកទៅអនុវត្តឲ្យបានត្រឹមត្រូវឲ្យបានពេញលិញហើយជាស្ថាពរលោកសឹកប៊ុនហុកប្រធានគោជោបថ្មីបានថ្លែងថាហើយយើងមកនៅក្នុងគោជោបជាមួយគ្នាទុកតាពីសមាជិកពីខាងណាក៏ដោយប៉ុន្តែយើងមកនៅក្នុងការដឹកនាំនេះយើងជាគោជោបជាអ្នកឯករាជ្យជាអ្នកធ្វើការត្រូវមានតម្លាភាពបាទទៅធ្វើម៉េចឲ្យគ្រប់ភាគីទាំងអស់គេអាចទទួលយកបានអញ្ចឹងខ្ញុំនៅតែផ្សារភ្ជាប់សហការជាមួយអង្គការសង្គមស៊ីវិលជាមួយសហជីពជាមួយ NGO នៅក្នុងស្រុកនិងក្រៅស្រុកដើម្បីយើងប្រមូលធ្វើម៉េចឲ្យស្ថាប័នគយបមួយប្រព្រឹត្តទៅដោយសេរីយុត្តិធម៌យើងមិនអាចនៅថាឯករាជ្យហើយយើងនៅឯកោតែយើងមែនទេយើងត្រូវតែធ្វើការងារសហការជាមួយ NGO ជាមួយសហជីពជាមួយសមាគមធ្វើម៉េចជំរុញឲ្យស្ថាប័នគយបនឹងល្អប្រសើរនេះភ្លាមភ្លាមនោះនៅថ្ងៃដដែលប្រធានបេសកកម្មប្រតិភូសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ស្វាគមន៍ការបង្កើតស្ថាប័នគយជោបថ្មីដោយគណៈបកទាំងពីរដោយចាត់ទុកថានេះជាជំហានគួរឲ្យលើកទឹកចិត្តសេចក្តីថ្លែងការណ៍ដដែលបានសង្កត់ធ្ងន់ថាសហភាពអឺរ៉ុបត្រៀមខ្លួនជាស្រេចក្នុងការផ្តល់ជំនួយដល់ប្រទេសកម្ពុជាដើម្បីធានាថាការបោះឆ្នោតនៅកម្ពុជានៅពេលអនាគតនឹងប្រព្រឹត្តទៅដោយតម្លាភាពនិងគួរឲ្យជឿទុកចិត្តបានក៏ប៉ុន្តែក្រុមអ្នកវិភាគមិនទាន់មានទំនុកចិត្តនៅឡើយនោះទេលោកធុនសារាយប្រធានសមាគមអាថុកបានថ្លែងថាវាពិបាកឲ្យសមាជិកទាំង8រូបដែលជ្រើសរើសមកពីគណៈបកនយោបាយទាំងពីរធ្វើការដោយឯករាជ្យនិងមិនទទួលឥទ្ធិពលពីគណៈបកទាំងពីរបាននោះទេហើយនេះគឺជាក្តីបារម្ភរបស់លោកយើងមានការបារម្ភថានៅពេលដែលមានហើយថាមួយក្រុមជាគណៈបកម្ខាងមកហើយមួយក្រុមជាគណៈបកម្ខាងមួយទៀតមកយើងចិត្តបារម្ភថាវាមានបញ្ហាទាំងទស្សនៈដែរតែបើមិនបើយើងធ្វើវិទ្យាវិធីក្នុងការធ្វើការងារជាមួយគ្នានៅក្នុងកោជបនោះឲ្យបានល្អឲ្យបានត្រឹមត្រូវទៅប្រហែលជាអាចនឹងជៀសនៅបញ្ហាចំនួនប្រសែងគ្នានឹងបានជ្រើ
បន្ថែមពីនេះទៀតលោកធុនសារាយបានជំរុញឲ្យកោជបជ្រើសរើសបេក្ខជនឯករាជ្យរបស់ខ្លួននៅតាមថ្នាក់ឃុំស្រុកផងដែរដោយឡែកលោកគុលបញ្ញានាយកប្រតិបត្តិរបស់អង្គការគណៈកម្មាធិការដើម្បីបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel សង្ឃឹមថាសមាជិកថ្មីនៃកោជបនេះគឺមិនទទួលរងឥទ្ធិពលខ្លាំងពីគណៈបកនយោបាយទាំងពីរនោះទេទោះបីជាប្រធាននិងអនុប្រធាននៃកោជបគឺជាអតីតសមាជិកគណៈបកនយោបាយធំធំទាំងពីរនេះក៏ដោយទោះជាយ៉ាងណាលោកកុលបញ្ញាបានយល់ថាកោជបថ្មីនឹងមានបញ្ហាប្រឈមជាច្រើននៅចំពោះមុខរួមទាំងការធ្វើបញ្ជីបោះឆ្នោតឡើងវិញនិងការរៀបចំការបោះឆ្នោតដោយសេរីនិងដំណាលភាពជាដើមខ្ញុំគិតថានេះក៏ការចាប់ផ្ដើមនេះមិនអាចបានសន្និដ្ឋានថាយ៉ាងម៉េចទេហើយបើសិនបញ្ជីឈ្មោះឆ្នាំធ្វើមិនត្រឹមទៅវាមានដំណោះការបោះឆ្នោតទៀតហើយដំណោះទាំងរឿងគណៈបកនិងគណៈបកដំណោះកោជបជាមួយប្រជាប្រដ្ឋកោជបជាមួយគណៈបកនឹងមានហើយនៅរឿងរបៀបកោះឆ្នោតវិវាទបោះឆ្នោតទៀតតើរបៀបកោះឆ្នោតវិវាទបោះឆ្នោតនេះយ៉ាងម៉េចហើយនៅក្នុងច្បាប់ថ្មីនេះវាចែងខ្លះហ្នឹងគឺទៅជាបិទសិទ្ធិសេរីភាពរបស់ប្រជាប្រដ្ឋដំណាលគ្នានេះដែរមន្ត្រីសង្គមស៊ីវិលដដែលសង្ឃឹមថាសមាជិកថ្មីទាំង9រូបនេះនឹងបង្កឲ្យមានការចូលរួមពីសង្គមស៊ីវិលប្រជាជននិងដៃគូផ្សេងផ្សេងទៀតដើម្បីកសាងទំនុកចិត្តពីប្រជាពលរដ្ឋរាជការពីរាជធានីភ្នំពេញខ្ញុំនៅវណ្ណរិន VOA